วิธีព្យាបាលឬដងបាតដោយខ្ទឹមសល្អជាងប្រើថ្នាំ 1000 ដងវិធីទី1កាត់ខ្ទឹមសដោយគ្រាប់ថ្នាំមួយរួចយើងរុញខ្ទឹមសចូលទៅក្នុងរន្ធគូតទុកចោលមួយយប់រួចស្អែកឡើងទៅបត់ជើងធំដើម្បីរុញខ្ទឹមសចេញមកក្រៅវិធីសាស្ត្រនេះអាចជួយធ្វើឲ្យចូលទៅព្យាបាលផ្ទាល់នៅក្នុងរន្ធគូតម្យ៉ាងវិញទៀតដាក់ខ្ទឹមសនៅក្នុងគូតអាចជួយឲ្យយើងមានទម្លាប់ទៅបត់ជើងធំនៅពេលព្រឹកការពារពីបញ្ហាទល់លាមកឬដងបាតប៉ុន្តែត្រូវចាំផងដែរថាមិនត្រូវដាក់ខ្ទឹមសនៅពេលគូតកំពុងហូរឈាមដាច់ខាតព្រោះថាពេលកំពុងហូរឈាមមិនធ្វើឲ្យអាការៈធូរស្បើយទេគឺកាន់តែធ្ងន់ធ្ងរលើសដើមវិធីទី2ផឹកខ្ទឹមសជាមួយទឹកយើងយកខ្ទឹមសមកបកសម្បកឲ្យស្អាតបន្ទាប់មកកិនឲ្យម៉ត់រួចច្របាច់យកទឹកខ្ទឹមសយកមកលាយជាមួយទឹកសុទ្ធរួចដាំឲ្យពុះទុកឲ្យត្រជាក់ផឹកជារៀងរាល់ថ្ងៃដើម្បីព្យាបាលបញ្ហាឫសដងបាតអ្នកមានជំងឺឫសដងបាតអាចលាយជាមួយទឹកផឹកជារៀងរាល់ថ្ងៃក្នុងរយៈពេលប្រមាណសប្តាហ៍ដល់ប្រមាណខែគឺនឹងឃើញបញ្ហាឫសដងបាតថយចុះយ៉ាងច្បាស់លាស់